SUNSHINE QUICK CAMBODIA ទាំងអស់គ្នាថ្ងៃនេះខ្ញុំធីរីក៏ដូចជាក្រុមការងារនៃក្រុមហ៊ុន SUNSHINE QUICK CAMBODIA កំពុងតែស្ថិតនៅក្នុងហាងរបស់បងប្រុសលេងហួរដែលគាត់គឺជាអតិថិជនដែលបានជាវម៉ាស៊ីនកាត់ screen ពីក្រុមហ៊ុន SUNSHINE QUICK CAMBODIA ឥឡូវយើងនឹងទៅធ្វើការសម្ភាសន៍គាត់ផ្ទាល់ថាតើមានអ្វីប្រែប្រួលបន្ទាប់ពីគាត់បានទិញម៉ាស៊ីនកាត់ screen យកមកដាក់ហាងរបស់គាត់ឥឡូវយើងនឹងទៅទាំងអស់គ្នា ជម្រាបសួរបងសុខសប្បាយ តើហាងរបស់បងមានសេវាកម្មអ្វីខ្លះ? ហាងរបស់ខ្ញុំមានសេវាកម្មដូចជាជួសជុលទូរស័ព្ទបិទ screen និយាយរួមទៅលក់ដូរគ្រឿងអេសេសរីទូរស័ព្ទគ្រប់ប្រភេទ តើអ្វីទៅដែលអតិថិជនតែងតែត្រូវការជាងគេពីហាងរបស់បង? ភាគច្រើននៅទីនេះខ្ញុំបិទ screen បានច្រើន បិទ screen គ្រប់ប្រភេទហ្មង ហេតុអីបានបងជ្រើសរើសម៉ាស៊ីនកាត់ screen ពីហាង SUNSHINE QUICK CAMBODIA? ដោយសារតែខ្ញុំទុកចិត្តលើគុណភាពរបស់ SUNSHINE QUICK CAMBODIA ហើយមួយទៀតវាមានភាពងាយស្រួលក្នុងការយើងមិនបាច់ពិបាករញ៉េរញ៉ៃក្នុងការរើ screen រៀប screen អីទេយើងទិញតែ screen នឹងមកទុកហើយពេលដែលអតិថិជនមកដល់គឺយើងអាចកាត់យកបានភ្លាមៗហ្មង តើអត្ថប្រយោជន៍អ្វីខ្លះដែលបងទទួលបានបន្ទាប់ពីបងបានទិញ ម៉ាស៊ីន កាត់ screen ម៉ាក SUNSHINE QUICK CAMBODIA មកដាក់នៅក្នុងហាងរបស់បងបើធៀបទៅនឹងពីមុនបងត្រូវទិញ screen ឬមួយក៏អ្វីផ្សេងយកមកទុកនៅក្នុងហាងរបស់បង? អត្ថប្រយោជន៍វាងាយស្រួលក្នុងការប្រាប់ទៅអតិថិជនហើយវារៀងលឿនជាងមុនច្រើនដោយសារតែពីមុនបើភ្ញៀវមករកម៉ូតគាត់សេរីចាស់អីចឹងយើងត្រូវការទៅរក screen យូរប្រើពេលយូរហើយអាចអត់មានទៀត ប៉ុន្តែបន្ទាប់ពីយើងដាក់ម៉ាស៊ីនហ្នឹងមកគឺឃើញថាវាងាយស្រួលគ្រាន់តែយើងនិយាយទៅកាន់អតិថិជនមួយផ្លែតគាត់អូខេគឺយើងកាត់ជូនគាត់បានភ្លាមតែហ្មងអញ្ចឹងមានន័យថាម៉ាស៊ីនកាត់ screen ពេលដែលបងទិញយើងយកមកដាក់ហាងគឺមានការកើនឡើងនៃអតិថិជននិងតម្រូវតាមចិត្តអតិថិជនបានច្រើនហើយបង កើនឡើងច្រើនមួយទៀតគឺវាដូចថាយើងអាចមានពេលច្រើនវាលឿន ចា៎អញ្ចឹងតើមានអ្វីប្រែប្រួលខ្លះបន្ទាប់ពីបងបានទិញម៉ាស៊ីនកាត់ screen ហ្នឹង? ប្រែប្រួលដោយថាយើងដាក់ទៅវាមានភាពងាយស្រួលអញ្ចឹងហើយយើងអាចមានពេលក្នុងការធ្វើការងារផ្សេងច្រើនហើយមួយទៀតអតិថិជនគាត់មកគាត់មិនបាច់រងចាំយើងយូរក្នុងការដើររក screen អីចឹងណា តើបងយល់យ៉ាងណាដែរចំពោះសេវាកម្មរបស់ក្រុមហ៊ុន SUNSHINE QUICK CAMBODIA នៅពេលដែលម៉ាស៊ីនកាត់ screen update ម្ដងៗ? នឹងចំណុចហ្នឹងដែលខ្ញុំចង់បញ្ជាក់ទៅបងប្អូនមិត្តភ័ក្តិអ្នកលក់ទូរស័ព្ទដូចគ្នាណារាល់ពេលដែលគាត់ទិញម៉ាស៊ីនពីក្រុមហ៊ុនណាវាមានលេខកូដវាមានលេខស៊េរីលហ្នឹងនៅពេលដែលអាប់ដេតហ្នឹងគឺខាងក្រុមហ៊ុនតាក់ទងមកយើងហើយគាត់នឹងព្យាយាមធ្វើម៉េចឲ្យម៉ាស៊ីនយើងអាប់ដេតរាល់សេរីថ្មីប៉ុន្តែបើសិនជាគាត់ទិញម៉ាស៊ីនខាងក្រៅប្រហែលជាមានផលវិបាកច្រើនអញ្ចឹងពាក់ព័ន្ធនឹងការអាប់ដេត ខ្ញុំធ្លាប់ជួបម្ដងពេលដែលម៉ាស៊ីនត្រូវអាប់ដេតហ្នឹងគឺខាងក្រុមហ៊ុនគាត់តាក់ទងមកខ្ញុំហើយខ្ញុំ level អីចឹងគាត់ព្យាយាមធ្វើម៉េចឲ្យជួយយកសេរីលហ្នឹងឲ្យគាត់ដើម្បីអាប់ដេតឲ្យយើងជាអតិថិជនរបស់ក្រុមហ៊ុនផ្ទាល់ហ្មងអញ្ចឹងមានន័យថាអ្នកលក់ដូចគ្នាអ្នកលក់ទូរស័ព្ទទាំងអស់ដែលចង់ប្រើម៉ាស៊ីនកាត់ screen ហ្នឹងគួរតែទិញរបស់ក្រុមហ៊ុនសុទ្ធដូចរបស់ខ្ញុំអញ្ចឹងដើម្បីវាមានភាពងាយស្រួលរាល់ពេលអាប់ដេតម្ដង ជាចុងក្រោយតើបងមានអ្វីផ្ដាំផ្ញើទៅកាន់បងប្អូនដែលគាត់ជាជាងជួសជុលទូរស័ព្ទដែលគាត់ជាម្ចាស់ហាងទូរស័ព្ទដូចបងដែរទេ? ជាដំបូងខ្ញុំចង់ផ្ដាំផ្ដាំទៅអាជីវករដូចគ្នាថាបើសិនជាគាត់នេះគាត់គួរតែទិញម៉ាស៊ីនកាត់ screen នឹងទុកទៅចំណាយលុយតែបន្តិចបន្តួចតែយើងចំណេញពេលវេលាច្រើនហើយយើងចំណេញពេល យល់ដឹងទៅចំណេញសពទាំងអស់ទាំងអតិថិជនយើងក៏គាត់ពេញចិត្តនឹងសេវាកម្មហើយអតិថិជនកាលណាបើគាត់មកអញ្ចឹងគឺមានភ្លាមសេវាកម្មលះអញ្ចឹងគឺមានភាពងាយស្រួលច្រើនគាត់អាចតាក់ទាញមកបានច្រើនទៀតអញ្ចឹងអរគុណបងសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់បងដើម្បីអនុញ្ញាតឲ្យខ្ញុំក៏ដូចជាក្រុមការងាររបស់ SUNSHINE QUICK CAMBODIA ធ្វើការសម្ភាសន៍បងផ្ទាល់ពីអ្វីដែលបងបានកើនឡើងនៅ ពេលដែលបងទិញម៉ាស៊ីនកាត់ screen នេះយកដាក់ហាងផងបងបាទអរគុណបងបាទអរគុណ